ព្រឹត្តិការណ៍ប្រណាំងរថយន្តអាប់រ៉ូតដ៏ធំប្រចាំឆ្នាំរៀបចំដោយក្រុមខេមបូ4x4ដែលប្រសិទ្ធនាមថាអាប់រ៉ូតហ្វេស្ទីវ៉លពីរពាន់ម្ភៃពីរក្រុមដំណើរការរយៈពេលពីយប់បីថ្ងៃនៅលើកំពូលភ្នំគិរីរម្យស្ថិតនៅក្នុងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺចាប់ពីថ្ងៃទី21ដល់ថ្ងៃទី26ខែមិថុនាលោកព្រំរស្មីប្រធានក្រុមខេមបូ4x4បានឲ្យដឹងថា កម្មវិធីប្រណាំងអប់រ៉ូតហ្វេស្ទីវ៉លពីរពាន់ម្ភៃពីរដែលគ្រោងរៀបចំនៅចុងខែមិថុនានេះគណៈកម្មាធិការរៀបចំការប្រណាំងបានរៀបចំជាលក្ខណៈអន្តរជាតិដោយអញ្ជើញក្រុមរថយន្តអប់រ៉ូតពីប្រទេសថៃនិងបរទេសរស់នៅកម្ពុជាចូលរួមប្រណាំងប្រជែងផងដែរប្រធានក្រុមខេមបូ4x4បានបញ្ជាក់ទៀតថាកម្មវិធីប្រណាំងនេះមានប្រភេទម៉ូតូឆ្នៃកម្លាំង 150 ចុះក្រោមរថយន្តប្រភេទUTV និងរថយន្តប្រភេទអប់រ៉ូតក្នុងនោះសម្រាប់រថយន្តអប់រ៉ូតមានបែងចែកជា3កម្រិតគឺកម្រិត A សម្រាប់កីឡាករជំនាញខ្ពស់កម្រិត B កីឡាករជំនាញល្អបង្គួរនិងកម្រិត C កីឡាករថ្មីនិងកីឡាករដែលពំធ្លាប់ជាប់ជាចំណាត់ថ្នាក់ល្អក្នុងការចូលរួមកន្លងមកប្រធានក្រុមរូបនេះពន្យល់ថាទោះបីកម្មវិធីប្រណាំងនេះរៀបចំជាលក្ខណៈអន្តរជាតិស្របតាមកម្រិតស្តង់ដារយ៉ាងណាក្តី ក៏លោកនៅតែជំរុញលើកទឹកចិត្តឲ្យមានការចូលរួមច្រើនពីកីឡាករថ្មីៗដោយក្នុងនោះលោកបានដាក់វិញ្ញាសាកម្រិត C សម្រាប់កីឡាករដែលពំធ្លាប់ចូលប្រណាំងតាល់តែសោះដើម្បីឲ្យពួកគេទទួលបានបទពិសោធន៍ឈានទៅប្រណាំងកម្រិតស្តង់ដារមួយនៅពេលខាងមុខតាក់ទងចំពោះម៉ូតូឆ្នៃយើងយកតែម៉ូតូទូចៗក្រោមកម្លាំង 150cc ហើយយើងលើកពិស័យកម្ពុជាអ្នកដែលចូលចិត្តខ្ញុំនិយាយមែនទែនទៅការឆ្នៃម៉ូតូនេះគឺពេលខ្លះយើងធ្វើមើលទៅដូចយើងញ៉ៃញ៉ៃ ក៏ប៉ុន្តែគាត់ចូលចិត្តព្រៃគាត់មិនមានសមត្ថភាពទៅទិញម៉ូតូត្រៃធំធំមួយមួយមើលណាលើណាខ្លះអញ្ចឹងគាត់ទិញម៉ូតូមកអាវអាសង់ហ្នឹងគាត់ដូរសម្បកទៅបាទគាត់ដាក់បូមវែងតិចមកគាត់ឆ្នៃតិចតួចទៅជីបាននេះគឺប្រភេទនេះបាទហើយចំណែកឡានយើងមាន3ប្រភេទហើយខ្ញុំធ្វើនេះខ្ញុំសូមជំរាបជូនដល់ទស្សនិកជនដែរថាកុំឲ្យមានពាក្យថា ឡានអញ្ចឹងទៅប៉ុណ្ណឹងមួយពុវិមិនឈ្នះបើឡានវាកាយអស់ហើយបាទបាទយ៉ាងណាពាក្យនេះខ្ញុំអត់ចង់ឲ្យមានបានន័យថាខ្ញុំចង់បញ្យល់ទៅវិញថាឡានយីមានក្រុម A ក្រុម B ក្រុម C 3 ពូលណាបាទផ្លូវក៏ខុសគ្នាកម្រិតសមត្ថភាពនៃការឡានដែលយើងរៀបទៅលេងជាមួយគ្នាក៏ខុសគ្នាកម្រិតនៃអ្នកបើកបរក៏ខុសគ្នាទៀតអញ្ចឹងខ្ញុំបានទៅរៀនបទពិសោធន៍ខ្លះពីគេមក បូកបន្ថែមនៃការមើលជាក់ស្ដែងនៅស្រុកយើងបាទបាទក្រុម C ក្រុមថ្មីទី 1 អ្នកប្រណាំងនឹងត្រូវតែថ្មីអត់ដែរប្រណាំងសោះបាទបាទឬក៏អ្នកធ្លាប់ប្រណាំងដែរប៉ុន្តែក៏មុនអត់ជាប់លេខទេពីលេខ1ដល់លេខ 5 ក៏អត់ជាប់លេខគាត់ក្រោយគេនោះគាត់នៅតែប្រណាំងបានទី1គាត់ជាអ្នកថ្មីទី2ឡានគាត់គឺជាឡានស៊ីនបើថាឡានស៊ីនមានន័យថាតួពេញឡង់សឺគឺឡង់សឺហ៊ីលុចគឺហ៊ីលុចបាស្រូគឺបាស្រូ អត់មានការកាត់កែណាដូវពងអត់មានការផ្លាប់ដូវកាប៊ីនឡានអីអត់មានទេគឺទូសិនហើយឡមួយទៀតគឺត្រង់ថាយើងកំណត់កង់មិនលើសពី 35 អញ្ចឹងយើងមានគេហៅថាលក្ខណិកនៃឡានណាលក្ខណិកនៃឡានលក្ខណិកនៃមនុស្សហ៎ពូប៊ីតែហៀងខ្លាំងយ៉ាងនឹងតិចបាទគាត់ត្រូវម៉េចគាត់ត្រូវមានឡានទូសិនណាតែកង់37អីចឹងទៅគាត់មានឡានម៉ូឌីហ្វាយមិនដាច់ ឡានម៉ូឌីហ្វាយគាត់ត្រូវតែកង់35អញ្ចឹងទៅចំណាយពូល A គឺជាលក្ខណៈបើកទូលាយដាក់កង់អត្រាក៏បានណាណាម៉ាស៊ីនចង់កែដាក់តែកបោ3ក៏បានណាត្រោយចង់ដាក់អាត្រោយមហាលឿនមិនក៏បានណាបាទហ្នឹងគឺចូលកម្រិតខ្ពស់បើខ្ញុំបើកទូលាយអញ្ចឹងដល់ស្អីយើងត្រូវតែបើកខ្លះមួយដើម្បីស្តង់ដារយើងប្រៀបធៀបទៅនឹងប្រទេសជិតខាង ជាក់ស្ដែងពួកខ្ញុំមានគម្រោងទៅប្រទេសថៃខែ8នេះក៏ដូចជាការបទពិសោធន៍នឹងការវឹកហាត់ដែរអ្នកណាដែលល្អឡានប្រាំមួយគ្រឿងនឹងយកទៅប្រទេសថៃអ្នករៀបចំព្រឹត្តិការណ៍រូបនេះបានគូបញ្ជាក់ថាដើម្បីឆ្លើយតបទៅនឹងព្រឹត្តិការណ៍កម្រិតអន្តរជាតិមួយនេះលោកបានសហការជាមួយដៃគូដែលមានបទពិសោធន៍រៀបចំដូចជាយានដ្ឋាន VKX ទទួលខុសត្រូវលើរថយន្តប្រភេទUTVនិងហូមវើកសបទទួលខុសត្រូវលើប្រភេទម៉ូតូឆ្នៃ ពួកក្រុមគណៈកម្មការក្រុមការងាររបស់យើងយើងមានការសហការដៃគូដែលយើងរកដៃគូណាទី 1 គេហៅថា co-organizer ពិតណាស់ Cambo 4x4 គាត់ជា organizer ពួកគាត់អ្នកខ្ញុំដើមខ្ញុំមានខ្ញុំផ្ទាល់នៅក្នុងហ្នឹងហើយយើងមាន
nhà sạ ca điệp trong cam thí nó cứ miền khang VKX miền khang home workshop tại VKX có tụm tụm lại UTV home workshop chấm niên bao quát nó khang mà tổ chân này là sao dương miền bản năng lá bản năng UTV bằng tổ chân này hơi dương miền khang cầm bộ đại quật volunteer nó cứ hai thà Lost Island team bao quát nó team bao quát nó cứ quật team cái nào cam ca để vừa ca chỉ mỗi dương buôn chân năm hai chúng khi miền tụm nốt chất khang từ lừa cầm ca nghề bao quát đời dương ban điệp trăm chân chia lại cái nào cho bao lo dương miền cầm cái nào cam ca đỏ tí dương miền cầm cái nào cam ca tam phơi dương miền cái lại checkpoint dương miền cái nào cam ca nó bị đã bọ tung chân nằm nào bọ tung bắt nó bị sai cái lá co mui mui mình bẹt sai của bắt dương miền cả chập chỉ thấy dương miền camera dương người điệp trăm chỉ camera đã bẫy đạn được tam cú đào mui mui chân không cả này miền ca lừa lừa hoặc khát dạng ná dương là miền ca nè dương là miền ca to và dạng mấy dương miền âm nam nàng bao dương nè điệp trăm pratica khang lơ bản an tiệt thà pratica pranang upload festival pipon một phép pí đại công điệp trăm đại công campbell for wi for ní tụ tụ ban ca control pi ai cho đam tia sa yam prathien maha krusa rút yun upload campuchia pro tha pratica mui ní điệp trăm sập tam ba vạch nà tiếng bốn robot maha krusa rút yun upload campuchia cử cây lá tê sĩ chó ប្រធាននិងមនុស្សធម៌លោកបន្ថែមទៀតថាព្រឹត្តិការណ៍ប្រណាំងនេះក៏មានរង្វាន់លើកទឹកចិត្តដល់កីឡាករដែលឈ្នះជ័យលាភីចាប់ពីចំណាត់ថ្នាក់លេខ1ដល់លេខ5តាមប្រភេទនីមួយៗដោយរង្វាន់មានទឹកប្រាក់និងគូប៉ុងដែលជាការឧបត្ថម្ភរបស់ដៃគូសហការម្ចាស់ឧបត្ថម្ភគ្រប់គ្រងព្រឹត្តិការណ៍នេះតែម្ដងគូបញ្ជាក់ថាព្រឹត្តិការណ៍ប្រណាំងរថយន្ត Upload Festival បានអាខានក្នុងការរៀបចំរយៈពេល2ឆ្នាំដោយសារតែវិបត្តិជំងឺកូវីដ-19 ទើបតែក្នុងឆ្នាំ 2022 នេះទេមានការរៀបចំឡើងវិញមានរយៈពេល2យប់3ថ្ងៃនៅលើកំពូលភ្នំគិរីរម្យដោយអនុញ្ញាតឲ្យក្រុមកីឡាករបរទេសចូលរួមហើយក៏បានពង្រីកមានទ្រង់ទ្រីធំជាងមុននិងស្តង់ដារអន្តរជាតិដើម្បីបំផុសផ្សព្វផ្សាយពីកីឡាយានយន្តនៅកម្ពុជាពិសេសគឺសក្តានុពលទេសចរណ៍និងបរិស្ថាន